ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថាក្តុកក្តួលណាស់សម្លេងកូនប្រុសបានហៅថាប៉ាអើយប៉ាប៉ាមានលឺខ្ញុំហៅទេដឹងទេថាខ្ញុំស្រឡាញ់ប៉ាខ្លាំងណាស់ប៉ាជាមនុស្សពូកែតស៊ូណាស់តែហេតុអ្វី ប៉ាខ្ញុំទៅបាត់ហើយចាកាលពេលវេលាម៉ោង1 30នាទីយប់ព្រំលងអាធ្រាត្រឈានចូលថ្ងៃទី17ខែមិនិនាឆ្នាំ2022នេះបរិភ័ណ្ឌបានបាត់បង់ជីវិតដោយសារតែរអិលជើងដួលនៅក្នុងបន្ទប់ទឹកបង្កឲ្យមានការសោកស្ដាយជាខ្លាំងពេលសំណាក់ក្រុមគ្រួសារនៅចំណុច ផ្ទះមួយកន្លែងផ្លូវលំក្នុងភូមិរិស័យ3សង្កាត់ស្ទឹងមានជ័យទី2ខណ្ឌមានជ័យយ៉ាងណែមេញបតាមការបញ្ជាក់ពីលោកមេញអ្នកសារព័ត៌មាននៅលើបណ្ដាញសង្គមបានឲ្យដឹងថាបរិសុទ្ធកំសត់ដែលបាត់បង់ជីវិតខាងលើនេះជាអ្នកដើររើសអេតចាយដើម្បីចិញ្ចឹមគ្រួសារ ត្រូវបានប្រពន្ធប្រទះឃើញដេកស្លាប់ក្នុងបន្ទប់ទឹកក៏ស្រែកឆោឡោផ្អើលដល់អ្នកជិតខាងជួយគ្រាចាញ់មកក្រៅនឹងហៅឡានពេទ្យមកដឹកយកទៅសង្គ្រោះដែរតែខាងឡានពេទ្យប្រាប់ថាគាត់ផុតទៅហើយក្នុងនោះដែរអ្វីដែលគួរឲ្យសោកស្ដាយនោះ គឺការចាក់ចេញរបស់បុរសខាងលើនេះដោយបន្សល់ទុកនៅកូនកំព្រាបីនាក់ដែលនៅក្មេងៗក្នុងបន្ទុកទាំងអស់ទុកឲ្យម្ដាយជាអ្នករ៉ាប់រងតែម្នាក់ឯងអ្វីដែលកាន់តែរំជួលចិត្តទៀតនោះគឺសំឡេងកូនប្រុសបានហៅថាប៉ាអើយប៉ា ប៉ាមានលឺខ្ញុំហៅទេដឹងទេថាខ្ញុំស្រឡាញ់ប៉ាខ្លាំងណាស់ប៉ាជាមនុស្សពូកែតស៊ូណាស់តែហេតុអ្វីប៉ាខ្ញុំទៅបាត់ហើយចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមក ចាសហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនៅរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា